អាយុដមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងលោកជំទាវដឹកនាំប្រតិភូជាន់ខ្ពស់បំពេញទស្សនកិច្ចការងារនៅប្រទេសអូស្ត្រាលី KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជាអាយុដមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងលោកជំទាវកែសួនសុភីសសុខានាល្ងាចថ្ងៃទី10ខែមិថុនាឆ្នាំ2024នេះបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់ក្រសួងមហាផ្ទៃធ្វើដំណើរពីអាកាសយានដ្ឋានអន្តរជាតិភ្នំពេញឆ្ពោះទៅកាន់ប្រទេសអូស្ត្រាលីដើម្បីបំពេញទស្សនកិច្ចការងាររហូតដល់ថ្ងៃទី16ខែមិថុនាឆ្នាំ2024ដំណើរទស្សនកិច្ចនេះបានប្រព្រឹត្តទៅដោយទទួលបានការអនុញ្ញាតដ៏ខ្ពង់ខ្ពស់ពីសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរក្នុងវិស័យមហាផ្ទៃជាពិសេសលើការងារអន្តរប្រវេសន៍នៅប្រទេសអូស្ត្រាលីអាយុដមអភិសន្តិបណ្ឌិតឧបនាយករដ្ឋមន្ត្រីនឹងជួបជាមួយរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការអន្តរប្រវេសន៍សញ្ជាតិនិងពហុវប្បធម៌នៃរដ្ឋាភិបាលអូស្ត្រាលីជួបជាមួយថ្នាក់ដឹកនាំនិងមន្ត្រីជំនាញនៃក្រសួងការបរទេសនិងពាណិជ្ជកម្មព្រមទាំងថ្នាក់ដឹកនាំនិងមន្ត្រីជាន់ខ្ពស់នគរបាលសហព័ន្ធអូស្ត្រាលីជំនួបទាំងនេះនឹងផ្តោតលើការពិភាក្សានិងពិនិត្យលទ្ធភាពក្នុងការពង្រឹងនូវកិច្ចសហប្រតិបត្តិការព្រមទាំងផ្លាស់ប្តូរបទពិសោធន៍ទៅវិញទៅមកលើការងារអន្តរប្រវេសន៍សន្តិសុខ Cyber និងការងារប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សក្នុងក្របខ័ណ្ឌនៃកិច្ចសហប្រតិបត្តិការដែលបាននឹងកំពុងអនុវត្តលើការងារអន្តរប្រវេសន៍សូមបញ្ជាក់ថាភាគីអូស្ត្រាលីបានផ្តល់ជំនួយពីផ្នែកដល់ភាគីកម្ពុជាទី1គឺជំនួយផ្នែកបច្ចេកទេសដូចជាគម្រោង EMM1 និង EMM2ប្រព័ន្ធ Alert List ប្រព័ន្ធ IMAS ម៉ាស៊ីនកោសលវិច័យឯកសារ VSCAT និងឧបករណ៍កោសលវិច័យឯកសារនិងទី2ជំនួយកសាងសមត្ថភាពដោយផ្ដោតលើការបណ្ដុះបណ្ដាលដូចជាការវិភាគឯកសារធ្វើដំណើរការវិភាគព័ត៌មានបច្ចេកទេសប្រៀបធៀបមុខមាត់ជំនាញស៊ើបអង្កេតជំនាញសួរចម្លើយការវិតម្លៃអ្នកដំណើរនិងភាសាអង់គ្លេសនេះជាដំណើរទស្សនកិច្ចការងារក្រៅប្រទេសលើកទី3របស់អាយុដមអភិសន្តិបណ្ឌិតសសុខាចាប់ពីថ្ងៃចូលកាន់តំណែងជាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃទស្សនកិច្ចលើកទី1បានធ្វើឡើងនៅសាធារណរដ្ឋសង្គមនិយមវៀតណាមលើកទី2នៅសហព័ន្ធស្វីសនិងសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់តាមរយៈការសម្របសម្រួលពិភាក្សាអូស្ត្រាលីក្នុងរយៈពេលមួយសប្តាហ៍ពេញនេះប្រតិភូក្រសួងមហាផ្ទៃកម្ពុជានឹងផ្តោតលើការពិនិត្យនិងសិក្សាស្វែងយល់ដោយផ្ទាល់អំពីការអនុវត្តការងារជំនាញមួយចំនួនរបស់អង្គភាពពាក់ព័ន្ធអូស្ត្រាលី The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ